Nope. វីដេអូមួយនេះត្រូវបាន sponsor ដោយ Mamaro សួស្តីបងសួស្តីសុំចូលមួយអត់ទេខ្ញុំដាក់កតាបទៅគ្រប់ថ្ងៃនេះពួកយើងនឹងធ្វើដំណើរទៅកាន់ Neon 3 ផ្សារទំនើបដែលធំជាងគេនៅស្រុកខ្មែរនិងក៏ជាសាខា Eon brand ដែលធំជាងគេនៅតំបន់អាស៊ានបើនិយាយពីទំហំផ្ទៃដីដូចជា7ទៅ10ហិកតាវានៅតាមបណ្ដោយផ្លូវ60ម៉ែត្រមកឥឡូវពួកយើងមកដល់ Eon 3ហើយដឹងថាខ្ញុំមក Eon 3ហ្នឹងធ្វើអីគេអត់ចាំបន្តិចដាក់កាហ្វេមួយកែវសិនហើយចាំខ្ញុំរៀបរាប់ប្រាប់មកឥឡូវយើងរៀបរាប់ទាំងអស់គ្នាតោះទូរស័ព្ទរបស់ខ្ញុំវាខូចយូរដែរហើយអ្នកផ្ទះគាត់តាក់តងខ្ញុំក៏ដាបានដែរបងប្រុសរបស់ខ្ញុំគាត់ខលមកខ្ញុំរឿងការងារជាច្រើនដងក៏អត់ចូលថ្ងៃមុនគាត់ធំលេងបានគាត់ក៏ទេមកតាម Telegram យកហ្មងហើយខ្ញុំអត់ដឹងអញ្ចឹងក៏អត់បានលើកទៀតតើមិនដឹងតើល្ងាចខ្ញុំក៏បានតាក់ទងទៅគាត់វិញនិយាយការងារជាមួយគាត់ចប់ហើយគាត់ក៏បានប្រាប់ខ្ញុំថាបើទូរស័ព្ទខូចមើលរកទិញមួយទៅខ្ញុំក៏បានឮពាក្យហ្នឹងភ្លាមមានអារម្មណ៍ខ្លួនឯងដូចដែរទៅពេលកលេចមើលមកខ្នងខ្លួនឯងបានដឹងថាអូខ្នងកំពុងដោះស្លាប់ឈប់ខ្ញុំនិយាយអ្វីដែលខ្ញុំគិតពេលដែលខ្ញុំបានឮបងប្រាប់ថាឲ្យខ្ញុំទិញទូរស័ព្ទថ្មីពេលហ្នឹងឯងដែលខ្ញុំគិតថាអាហ្នឹងគឺឱកាសឲ្យឡើងច្បាស់កលេចកំពុងតែស្រឡាញ់អា14ស្ទើលេប៉ុន្តែវាអត់លទ្ធភាពចៃដន្យសំណាងទូរស័ព្ទខូចមិនសយណាសំណាងមិនលេងណាសុកបងខមកហើយគាត់ប្រាប់ថាឲ្យទៅទិញទូរស័ព្ទថ្មីមួយទៅហើយប៉ុណ្្នឹងឯងរកអីទៀតឥឡូវមើលអាហ្នឹងវាមិនដូច clear ដែលគេនិយាយថារកអស់ប្រទេសចំបកោមុងមិនអញ្ចឹងយើប៉ុណ្្នឹងឯងរកទៀតយីឃើញបងមកគេឃើញអត់ឡើយឃើញដែរខ្ញុំអរឡើងដូចចាស់អស់ហ្នឹងប៉ុន្តែគាត់នៅបន្តអនុសាសន៍បន្ថែមទៀតគាត់អត់តន់និយាយចប់គាត់ថាតែទិញទូរស័ព្ទថ្មីទៅអា1200ហ្នឹងយកមកដាក់ SIM ប្រើសិនទៅកុំឲ្យអញពិបាកតាក់ទងទៅឯងពេកអញតែមិនចូលសោះហើយ vlog មួយហ្នឹងកើតឡើងដោយសារតែសាច់រឿងមួយហ្នឹងឥឡូវវីដេអូក៏ចប់ដែរហើយតោះយើងទៅវិញដល់ទៅកន្លែងចតឡាននោះឃើញឡាននេះឃើញអត់ឡានណាឡានគេហ្នឹងឡានគេចតហ្នឹងខ្ញុំដើរមកហ្នឹងមកចាប់សេវាទេនៅក្នុងវាអត់មានសេវាហៅ pass up ជីមកើត